Okay ស្វាគមន៍ប្រិយមិត្តអ្នកសិក្សានៅមេរៀនអង់គ្លេសជាទីមេត្រីថ្ងៃនេះវិលមកជួបផ្សាយជាថ្មីម្ដងទៀតនៅក្នុងការសិក្សាអំពី300 clear ដែលទាក់ទងជាមួយនឹងការស្នាក់នៅក្នុងសន្តាគារដូច្នេះវាជាកិច្ចសំខាន់មួយដែលបងប្អូនមានបំណងទៅទីកន្លែងផ្សេងឬក៏ទៅកន្លែងណានីមួយហើយបងប្អូនចង់ចេះអំពីរបៀបក្នុងការប្រើ clear ដែលទាក់ទងជាមួយនឹងការស្នាក់នៅក្នុងសន្តាគារគឺបងប្អូនអាចរៀននៅក្នុងវីដេអូរបស់ខ្ញុំបានអូខេឥឡូវចាប់ផ្ដើមតែម្ដងអូខេពាក្យទី1គឺពាក្យ check in hotel check in តាមពិតពាក្យបើវាដាក់តែ check in ក៏បានដែរប៉ុន្តែដោយសារយើងនិយាយទាក់ទងជាមួយនឹង clear ដែលពាក់ព័ន្ធជាមួយនឹងសន្តាគារដូច្នេះខ្ញុំដាក់ពាក្យថា hotel តែម្ដងអញ្ចឹង check in hotel ហ្នឹងគឺប្រែថាធ្វើបែបបត់ចូលមុននឹងយើងចូលទៅផ្ទះសំណាក់សន្តាគារនោះតែងតែវាយបែបបត់ធ្វើបែបបត់របស់គេណាអូខេអញ្ចឹង check in hotel ធ្វើបែបបត់ចូលឧទាហរណ៍ she check in before staying in hotel she check in before staying in hotel she check in before staying in hotel នាងនឹងបានធ្វើបែបបត់ចូលមុននឹងស្នាក់នៅក្នុងសន្តាគារ staying in hotel ហ្នឹងគឺស្នាក់នៅក្នុងសន្តាគារណាបងប្អូនអូខេ check in hotel ធ្វើបែបបត់ចូល she check in hotel before staying in hotel she check in before staying hotel អានេះគឺជាប្រយោគអតីតកាលដោយសារសកម្មភាពរបស់វាគឺវាបានកាត់ឡើងហើយចប់សពគ្រប់ហើយ before បងប្អូនត្រូវចាំថាបន្ទាប់ពី preposition ណាបន្ទាប់ពី preposition ប្រើ noun ឬក៏ verb ing បើសិនតែយើងអត់ប្រើ subject ណាអញ្ចឹងដោយសារ before នេះគឺ staying hotel នេះគឺប្រើបន្ទាប់ពី before អញ្ចឹងយើងអត់ before stay បានទេគឺ before staying ណាបើសិនចង់ដាក់ stay ដាក់ subject មកមួយទៀតមកណាអូខេអញ្ចឹង she check in before staying in hotel នាងនឹងបានធ្វើបែបបត់ចូលមុននឹងស្នាក់នៅក្នុងអូតែលនឹងសន្តាគារអូខេមួយទៀត check out hotel check out hotel ហ្នឹងគឺប្រែថាធ្វើបែបបត់ចេញបន្ទាប់ពីយើងធ្វើបែបបត់ចូលស្នាក់នៅហើយគឺយើងមានបែបបត់មួយគឺចេញធ្វើបែបបត់ចេញពីសន្តាគារហ្នឹងណាអូខេឧទាហរណ៍ថា tomorrow morning she'll check out hotel tomorrow morning she'll check out hotel okay tomorrow morning she'll check out hotel ព្រឹកថ្ងៃស្អែក tomorrow morning ព្រឹកថ្ងៃស្អែក she'll នឹងមកពាក្យ she will ណា she will check out hotel នាងនឹងធ្វើបែបបត់ចេញពីអូតែលចេញពីសន្តាគារអូខេ tomorrow morning she'll check out hotel អូខេព្រឹកថ្ងៃស្អែកនាងនឹងធ្វើបែបបត់ចេញពីសន្តាគារមួយទៀត double room ហ្នឹងគឺប្រែថាបន្ទប់ក្រែមួយ double room បន្ទប់ក្រែមួយប៉ុន្តែយើងគេង2នាក់ដៃគូរបស់យើងប្តីប្រពន្ធអីចឹងគេប្រើពាក្យ double room ហើយ double room អូខេឧទាហរណ៍ថា he needs a double room to stayគាត់នឹងត្រូវការ he needs គាត់នឹងត្រូវការបន្ទប់ក្រែមួយដើម្បីស្នាក់នៅដើម្បីសម្រាកដើម្បីស្នាក់នៅ អ
chẳng bong bóng trời chạm thà double room cứ miền này thà bật tục kèm mỗi bàn tay dương sạn nợ pì nè ná sạn nợ pì nè đầy cù bỏ dương chỉ vào đây chỉ vào pôn này chẳng tới cứ pra biệt double room chẳng he needs a double room to stay nè quạt nắng trời cá bật tục kèm mỗi đồng bay sạn nợ ok mới tiết biệt single room single room single room nó pra thà bật tục kèm pì bật tục kẹp pí nó miền đây tha nơi không bật tục nó miền kẹp pí hay kênh mà nẹt muối nó kẹp muối đặt đổi lại kênh đặt đổi lại tại nhưng pra biệt bật tục kẹp pí single room bị sang lấy pra biệt single room bật tục kẹp pí ok ưu họ tha either like a single room please either like a single room please either like a single room please ខ្ញុំត្រូវការបន្ទប់ក្រែពីរបាទ I'd like a single room please ខ្ញុំត្រូវការបន្ទប់ក្រែពីរណាបាទមួយទៀត bathroom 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 ហ្នឹងគឺប្រែថាបន្ទប់ទឹក bathroom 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 th ហ្នឹងគឺសំឡេងមកវាសណាបងប្អូនស bathroom បន្ទប់ទឹកអូខេឧទាហរណ៍ go and wash your hands in the bathroom go and wash your hands in the bathroom go and wash your hands in the bathroom ទៅហើយលាងសម្អាតដៃនៅក្នុងបន្ទប់ទឹក go and wash your hands in the bathroom បើយើងប្រែថាទៅលាងដៃក្នុងបន្ទប់ទឹកអូខេ go and wash your hand in the bathroom ទៅលាងដៃអ្នកក្នុងបន្ទប់ទឹកអូខេមួយទៀត hot water hot water ហ្នឹងទឹកក្តៅ hot water ទឹកក្តៅអូខេឧទាហរណ៍ថា I drink hot water every morning I drink hot water every morning I drink hot water every morning ខ្ញុំនឹងញ៉ាំទឹកក្តៅរៀងរាល់ព្រឹក I drink hot water every morning ខ្ញុំញ៉ាំទឹកក្តៅរៀងរាល់ព្រឹក warm water បើ British English យើងអានថា water ហើយបើ American English យើងអាន water មក warm water ទឹកក្តៅអ៊ុនៗណាទឹកក្តៅអ៊ុនៗឧទាហរណ៍ថា taking a bath with warm water is good taking a bath with warm water is good ប្រែថាងូតទឹកនឹងទឹកក្តៅអ៊ុនៗណា with warm water ហ្នឹងប្រែថានឹងទឹកក្តៅអ៊ុនៗឃើញណាយើងងូតទឹកនឹងទឹកក្តៅអ៊ុនៗហ្នឹងគឺវាល្អណាស់វាធ្វើឲ្យសុខភាពរបស់យើងល្អណាអូខេ taking a bath with warm water is good អូខេងូតទឹកនឹងទឹកក្តៅអ៊ុនៗគឺល្អណាស់ cool water នឹងទឹកត្រជាក់អានេះគឺវាខំពី cold ណា cool ហ្នឹងគឺត្រជាក់ដែរប៉ុន្តែវាមិនត្រជាក់ខ្លាំងត្រជាក់ល្មមប្រហែលពាក្យ cool water ទឹកក្តៅទឹកត្រជាក់អូខេឧទាហរណ៍ថា would you like cool water would you like cool water would you like cool water តើអ្នកត្រូវការទឹកត្រជាក់ទេ soap ហ្នឹងគឺប្រែថាសាប៊ូ soap សាប៊ូលាងដៃសាប៊ូអីចឹងប្រើពាក្យ soap ឧទាហរណ៍ថា don't forget to wash your hands with soap don't forget
to wash your hands with soap Don't forget to wash your hands with soap កុំភ្លេចលាងដៃជាមួយនឹងសាប៊ូណា Don't forget to wash your hands with soap កុំភ្លេចលាងដៃអ្នកជាមួយនឹងអូខេអរគុណសូមជម្រាបលាហើយជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយ